ថ្នោតជូស្រវឹងចេប្រមាទឪពុកក្មេកទ្រាំមិនបានទាញពូថៅកាប់ស្លាប់ក្នុងធ្លុកឈាមកောင်းប្រសាម្នាក់ត្រូវឪពុកក្មេកខឹងទប់អារម្មណ៍មិនបានទាញពូថៅកាប់បੰដាឲ្យស្លាប់ភ្លាមភ្លាមនៅក្នុងកន្លែងខណៈនោមគ្នាភឹកទឹកថ្នោតជូស្រវឹងមិនព្រមដេកពួនហើយចេប្រមាទនោះគាត់ ករណីឃាតកម្មខាងលើនេះបានកើតឡើងនៅវេលាម៉ោងប្រមាណជា9:15នាទីយប់ថ្ងៃទី7ខែមករាឆ្នាំ2024នៅចំណុចផ្ទះឈ្មោះធានចំរើនភេទស្រីអាយុ53ឆ្នាំនៅភូមិច្រករមៀតឃុំឈូកសស្រុកកំពង់ដ alignat ខេត្តកំពង់ឆ្នាំង ប្រពោះពីសមត្ថកិច្ចបានដឹងថាករណីឃាតកម្មខាងលើនេះបង្កឡើងដោយជនសងសឹកឈ្មោះសឹមសុគីភេទប្រុសអាយុ66ឆ្នាំមករបរកសិកររស់នៅភូមិខំកាត់ខាងលើបានလိုက်ជនរងគ្រោះឈ្មោះអាចសៃហាភេទប្រុសអាយុ21ឆ្នាំមករបរលក់ដូររស់នៅភូមិចោររមៀតខប់ឈូកសស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំង តាមការពិនិត្យជាក់ស្ដែងរបស់សមត្ថកិច្ចបញ្ជាក់ថាសាក់សពមានស្នាមមុតនឹងវត្ថុរឹងចំនួន9កន្លែងនិងវត្ថុតាងបុរថៃនៅកន្លែងកាត់ក្រោយពេលកាត់จนสงสัยបានรถเก๋งคลื่อนบัตรមួយយប់លុះព្រឹកថ្ងៃទី8ខែមករាឆ្នាំ2024តើបសមត្ថកិច្ចស្រាវជ្រាវចាប់ខត់ខ្លួនបាន តាមចម្លើយសារភាពជនសង្ស័យនៅចំពោះមុខសមត្តកិច្ចឲ្យដឹងថាខ្លួនពិតជាបានកាប់ជនរងគ្រោះពិតប្រក័តមែនមូលហេតុមកពីទប់អារម្មណ៍មិនបាននៅពេលគោមប្រសាចេជប្រមាថខ្លួនជាមនុស្សចាស់បច្ចុប្បន្នជនសង្ស័យត្រូវបានសមត្តកិច្ចធ្វើការខុតខ្លួននាំមកអ திக ារនគរបាលស្រុកកំពង់ត្រឡាចក៏សั่งឯកសារដើម្បីចាត់ការតាមនីតិវិធីដៃលែកសាកសពជនរងគ្រោះទៅបានប្រគល់ក្រុមគ្រូសាសានាំយកទៅធ្វើបនតាមប្រប័យនៃផងដែរ រថយន្តសេរីទំនើបមួយគ្រឿងប៉ះជាមួយនឹងម៉ូតូស្កុប2ធ្វើឲ្យអ្នករិមិម្នាក់រងរបួសធ្ងន់មនុស្សប្រុសស្រី2នាក់បានរងរបួសធ្ងន់នឹងស្រាលនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយកាត់ឡាងរវិងរថយន្តបុកប៉ះជាមួយនឹងម៉ូតូនៅវិលៀមម៉ាង11នាថ្ងៃទី8ខែមករាឆ្នាំ2024នៅត្រង់ចំណតភូមិនុំជែក4សង្កាត់រតនៈក្រុងបាត់ដំបង ប <Sess> ្រពន្ធនៅកន្លែងកាត់ហេតបានប្រាប់ថានៅមុនពេលកាត់ហេតគេឃើញរថយន្តលុជស៊ី570ពអស1គ្រឿងពាក់ស្លាកលេខកម្ពុជា AUA 8188បើកបោះដោយបារម្ភអ្នកក្នុងទិសដៅពីលេខទៅកាត់ លុបមកដល់ចំណុចកើតហេតុខាងលើក៏ស្រាប់តែមានម៉ូតូស្កុប2ពណ៌សមួយគ្រឿងពាក់ស្លាកលេខប័ណ្ដង 1AX0183 បើកបោដោយនិរិមិញអ្នករួមដំណើរជាបុរសម្នាក់ក្នុងលបឿនយ៉ាងលឿនបើកប្រដែងគ្នាទិះដៅពីការទៅលេខបានរេចង្កូតទៅបុករថយន្តពេញទំហឹងបណ្ដាលឲ្យនិរិមិអ្នកបើកបោរងរបួសធ្ងន់បាក់ជើងម្ខាងនិងអ្នករួមដំណើររបួសស្រាលផងដែរ ក្រោយពេលកាត់ហាយសមត្ថកិច្ចជំនាញបានចុះទៅដល់ធ្វើគំនូសហេតនិងដឹកជញ្ជូនជនរងគ្រោះទៅសង្គ្រោះព្យាបាលនៅមន្ទីរពេទ្យចំណែកមន្ត្រីបាយទាំងពីរគ្រឿងត្រូវបានយកមករេសារទុកនៅការិយាល័យចរាចរផ្លូវគោកដើម្បីរងចាំដោះស្រ័យតាមផ្លូវច្បាប់រាយការណ៍ពីនេះខ្ញុំស្វណ្ណនី TV5 Online News